CNC ខ្សែផ្ទាល់ពិសេសព្រឹត្តិការណ៍អង្គរសង្ក្រាន្តនិងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិចាប់ពីថ្ងៃទី13 14 15 16 ខែមេសានេះក្រុងអង្គរខេត្តសៀមរាបមិញយើងងាកមកចាប់អារម្មណ៍នៅក្នុងឱកាសនៃព្រឹត្តិការណ៍អង្គរសង្ក្រាន្តបន្តិចបាទក្នុងឱកាសនៃព្រឹត្តិការណ៍អង្គរសង្ក្រាន្តបានន័យថាភ្ញៀវទេសចរគឺបុកសម្រុកមកហើយវាថាអង្គរសង្ក្រាន្តនៅក្នុងខេត្តសៀមរាបអញ្ចឹងទាំងភ្ញៀវជាតិភ្ញៀវអន្តរជាតិគឺបុកសម្រុកមកទស្សនាលេងកម្សាន្តនៅក្នុងខេត្តសៀមរាបអញ្ចឹងតម្រូវការផ្ទះសំណាក់ភោជនីយដ្ឋានគឺនឹងមានការកើនឡើងខ្ពស់ហើយនិយាយពីតម្លៃវិញចាតម្លៃក៏មិនក៏មិនគេថាមិនអាចជៀសផុតទេយ៉ាងណាក៏បន្តិចបន្តួចដែរព្រោះថាដោយដែលអរិយប្រមត្រីទេសចរបានលើកឡើងហើយថាខាងតែទស្សនៈមួយចំនួនលោកបានលើកឡើងថាមិនចង់ឡើងទេអរិយព្រោះថាពេលខ្លះបន្ទុកតម្លៃប៉ុណ្ណឹងហើយគ្នាគាត់ច្រើនអញ្ចឹងគាត់ត្រូវសុំថែមស្នេគេហៅថាក្រេក្រេថែមណា extra bed បន្ថែមទៀតហើយសុំថែមខ្នើយថែមភួយអញ្ចឹងគាត់ថាគាត់សុំលើសបន្តិចលើតម្លៃហ្នឹងឥឡូវនេះយើងចង់ដឹងថាតើសន្តាគារចានៅក្នុងខេត្តសៀមរាបជាក់ស្ដែងយើងបានលើកយកនៅសន្តាគារសៀលដង្កចា Boutique and Hotel នៅក្នុងខេត្តសៀមរាបនេះផ្ទាល់តែម្ដងថាតើការគ្រប់គ្រងតម្លៃសន្តាគាររបស់លោកក៏ដូចជាអាហារដ្ឋានការស្នាក់នៅនិងការរៀបចំរបស់សន្តាគារនេះផ្ទាល់តែម្ដងនៅក្នុងខេត្តសៀមរាបក្នុងឱកាសនៃអង្គរសង្ក្រាន្តនេះលោកមានការរៀបចំក៏ដូចជាការរៀបចំបែបណាចានឹងការបញ្ចុះតម្លៃឬក៏ការថែរក្សាតម្លៃបែបណាដើម្បីតេទីភ្ញៀវទេសចរឲ្យមកស្នាក់នៅក្នុងស្ថានភាពរបស់លោកអញ្ចឹងសូមទស្សនិកជនទស្សនានៅកិច្ចសម្ភាសរបស់នាងខ្ញុំចាជាមួយនឹងលោកភាសាភ័ណ្ឌចាដែលជាប្រធានផ្នែកលក់និងទីផ្សាររបស់ស្ថានភាពស៊ីលដង្កូ Boutique and Hotel ចាចាសសូមអនុញ្ញាតគ្រប់នឹងជ្រាបសួរប្រិមត្តទស្សនិកជនដែលកំពុងតាមដានទស្សនាកខ្សែរបស់ស្ថានីយ៍ទូរទស្សន៍ CNC ចានៅក្នុងគណៈនេះនាងខ្ញុំកំពុងតែមានវត្តមាននៅក្នុងសន្តាគារ Seal Dongor Boutique Hotel ដែលនៅក្នុងទឹកដីនៃខេត្តសៀមរាបផ្ទាល់តែម្ដងនិយាយថានៅក្នុងឱកាសនេះគឺជាការជួបជុំក៏ដូចជាការទទួលអំណរសាទរឆ្នាំថ្មីចាឆ្នាំពុរកតសកសកាល2560ហើយយើងចង់ដឹងថាតើតម្លៃសន្តាគារក៏ដូចជាការសេវាកម្មនានារបស់សន្តាគារនៅក្នុងខេត្តសៀមរាបយ៉ាងណានោះឥឡូវនេះនាងខ្ញុំក៏ទទួលបានវត្តមានចារបស់លោកភាសាភ័ណ្ឌដែលលោកគឺជាប្រធានផ្នែកលក់និងទីផ្សាររបស់សន្តាគារ Seal Dongor Boutique និង Hotel ចានៅក្នុងខេត្តសៀមរាបនេះផ្ទាល់តែម្ដងចង់សាកសួរថាតើតម្លៃក៏ដូចជាសេវាកម្មរបស់សន្តាគារយ៉ាងណាដែរនោះសូមអនុញ្ញាតជួបជាមួយនឹងលោកតែម្ដងចាជម្រាបសួរលោកបាទបាទជម្រាបសួរបាទអញ្ចឹងចង់ឲ្យលោកសុភ័ណ្ឌជំរាបជូនទស្សនិកជនបន្តិចថាតើសេវាកម្មក៏ដូចជាការបម្រើជូនភ្ញៀវខាងខ្សែស្នាក់នៅសន្តាគារនេះតើមានអ្វីខ្លះដែរទៅសម្រាប់សន្តាគារ Seal Dongor នេះចាបាទបាទជម្រាបសួរCNC និងប្រិមិត្តទូទៅ CNC ទាំងអស់គ្នាបាទខ្ញុំបាទសុភ័ណ្ឌជាផ្នែកប្រធានផ្នែកទីផ្សារនិងផ្នែកលក់សន្តាគារ Seal Dongor យើងទាំងអស់មាន68បន្ទប់ចាយើងបែងចែកជា3ប្រភេទបន្ទប់ផ្នែកជា Superior Deluxe និង Deluxe Pool View ចាហើយយើងក៏មានក្នុងនោះមាន restaurant 2នៅខាងមុខមួយខាងក្រោយមួយហើយយើងបម្រើជាអាហារ buffet សម្រាប់អាហារពេលព្រឹកចាហើយយើងក៏មាន pool អាងហែលទឹកនៅខាងក្រោយហើយក៏យើងក៏មានបន្ទប់ប្រជុំដែរបាទសម្រាប់ភ្ញៀវភិជ្ជរាដែលមកក្នុងកំឡុងចូលឆ្នាំខ្មែរជាពិសេសសង្ក្រាន្តនេះនៅប្រាសាទកោះវត្តនេះតម្លៃយើងចាប់ដើមលក់តាំងពីនេះមកយើង39ដុល្លារហើយយើងលក់ថេអត់តម្លាំងតម្លៃទេក្នុងនេះបាទតម្លៃធម្មតាយើងឡើងដែរមិនថាអត់ឡើងឡើងតែ4ដុល្លារទេយើងលក់ធម្មតាគឺ36ចាអញ្ចឹងបាទចូលឆ្នាំឆ្លងចូលឆ្នាំសង្ក្រាន្តនេះយើងលក់ដល់39នេះសម្រាប់ភ្ញៀវខ្មែរយើងចាសសម្រាប់សន្តាគារផ្ទាល់តាមមានកញ្ចប់សេវាកម្មប្រមាណប្រភេទដែរតើសម្រាប់បម្រើទៅដល់អតិថិជនរបស់ខ្លួនចាសបាទសម្រាប់ភ្ញៀវដែលកក់ឆ្លងសង្ក្រាន្តនោះចាសតម្លៃពិសេស39យើងមានបន្ទប់យើងអាចបន្ទប់នឹងអាចក្រែ1ឬក្រែ2មានបម្រើជូនអាហារ buffet ជាអាហារ buffet
ឯក្នុងនោះភ្ញៀវអាចទទួលបាននៅសេវាបន្ថែមដូចជាគាត់អាចចូលហែលទឹកចាឬក៏អាចចូលសោណាបាទយើងមានសោណាជាប្រភេទបាទចាវាព្រោះថាខែនេះយើងហ្នឹងហើយខែចែកខែចូលឆ្នាំអញ្ចឹងអាចក្តៅអាចនឿយហត់ច្រើនអញ្ចឹងបានសោណាឬក៏ហែលទឹកបន្ថែមទៀតទៅធ្វើឲ្យសុខភាពឬអារម្មណ៍កាន់តែល្អថែមទៀតអញ្ចឹងចង់ឲ្យលោកជំរាបជូនបន្តិចការរៀបចំការតុបតែងរបស់សន្តាគារនេះផ្ទាល់តែម្ដងតើនៅក្នុងលក្ខណៈលំដាប់កម្រិតណាដែរទៅចាបាទការតុបតែងផ្ទាល់គឺយើងលក្ខណៈថាយើងជាលក្ខណៈខ្មែរចាស៊ីលបានស៊ីលដងស៊ីលគឺយើងបកហៅថាខ្មែរទៅសូត្របាទបាទសូត្រអញ្ចឹងឈ្មោះស៊ីលដងកោហ្នឹងយើងចង់បង្ហាញពីវប្បធម៌រៃធរខ្មែរតាក់ទងនឹងសម្លៀកបំពាក់ទៅសូត្រហ្នឹងគឺលក្ខណៈទុនអញ្ចឹងក្នុងស្ថាគារហ្នឹងគឺបុគ្គលិកយើងគឺលក្ខណៈទុនភ្លន់តាក់តាក់ភ្នៀវអញ្ចឹងណាអញ្ចឹងចង់ដឹងអំពីកំណើនភ្នៀវសម្រាប់ស៊ីលដងកោផ្ទាល់តើបន្ទាប់ពីការផ្លាស់ប្ដូរនៅមុខមាត់ថ្មីអញ្ចឹងថាតើកំណើនភ្នៀវយ៉ាងម៉េចដែរតើបាទបាទការពីដើមឡើយតាមខ្ញុំស៊ើបសួរអ្នកដែលបើកមុនណាចាគាត់ភ្នៀវច្រើនភ្នៀវអត់មានតែមានមកលមមភ្នៀវច្រើនភ្នៀវអាស៊ីអញ្ចឹងទៅពេលយើងតុបតែងជាលក្ខណៈតាក់ទាញទៅទៅយើងសម្បូរភ្ញៀវអឺរ៉ុបច្រើនអញ្ចឹងភ្ញៀវអឺរ៉ុបប្រហែលជា 70% ដែលមកស្នាក់នៅនេះហើយ 30% ជាភ្ញៀវអាស៊ីហើយជាពិសេសខ្មែរយើងក៏ចាប់អារម្មណ៍ដែរដោយសារយើងធ្វើ marketing តាមរយៈ Facebook ចាអញ្ចឹងគាត់ស្គាល់ច្រើនស៊ីលដងកោភ្ញៀវច្រើនខ្ញុំទទួលទូរស័ព្ទសួររកទីតាំងចាបាទសួររកទីតាំងអញ្ចឹងគាត់បានន័យថាថ្មីសម្រាប់គាត់ឈ្មោះថ្មីសម្រាប់គាត់អញ្ចឹងគាត់បាក់រកទីតាំងប្រាប់គាត់ថានៅជាប់អង្គរសរមទីអង្គរក៏ស្គាល់បាទបាទក៏ស្គាល់បាទចាយើងឃើញថាការរីកចម្រើននៅផ្នែកវិស័យស្ថាគារផ្ទះសំណាក់ឬក៏អាហារដ្ឋានអីផ្សេងក៏ដោយក៏វាមានការបូកផ្សំមិនថាគូផ្សំពីខាងបុគ្គលិកដែរសម្រាប់បុគ្គលិកវិញថាតើលោកមានវិធីសាស្ត្រណាក្នុងការបានន័យថាវឹកហាត់ពួកគាត់ឲ្យមានភាពរស់រាយរាក់ទាក់ក្នុងការស្វាគមន៍ភ្ញៀវគេថាព្រោះយើងជាម្ចាស់ផ្ទះយើងស្វាគមន៍គាត់យើងអីថាលោកមានវិធីសាស្ត្របែបណាទៅពួកគាត់មានចំនួនប្រហែលអ្នកដែរទេក្នុងបាទបុគ្គលិកទាំងអស់ដែលយើងមានលើ75អ្នកចាអ្នកដែលបានគណៈគ្រប់គ្រងខាងស្ថាគារភាគច្រើនគាត់ជាអ្នកមានបទពិសោធន៍ចេញពីស្ថាគារលំដាប់អន្តរជាតិជាពិសេសគាត់មកពីស្ថាគារ Raffles គាត់មានបទពិសោធន៍ហើយមកពីស្ថាគារ Meridian ហើយដូចខ្ញុំផ្ទាល់គឺខ្ញុំកាលពីមុននៅ Meridian ចឹងខ្ញុំបុគ្គលិក Meridian ចាស់ហើយមួយចំនួននេះគឺមកពីអនន្តរាដែលជា brand លំដាប់អន្តរជាតិចាអញ្ចឹងអ្នកដែលមានសមត្ថភាពគាត់បានន័យថាគាត់សិក្សាពីស្ថាគារផ្សេងផ្សេងមកគាត់យកចំណេះដឹងបទពិសោធន៍ដែលគាត់មាននៅស្ថាគារដែលគាត់ធ្វើការមកគាត់យកមកចែកលែកមកបុគ្គលិកដែរថ្មីថ្មីសម្រាប់នៅខាងនេះអញ្ចឹងធ្វើឲ្យគាត់មានចំណេះដឹងពីអ្នកមានបទពិសោធន៍តាមលំដាប់ស្ថាគារអន្តរជាតិបាទចាកម្មវិធីនេះនាំមកជូនដោយក្លិនជាភាពស្អាតស្អាតរបស់អ្នកនិងជាមោទនភាពជាតិខ្មែរLHR ជាប្រេងឥន្ធនៈដែលមានគុណភាពខ្ពស់អបអសាទរខួប10ឆ្នាំនៃការកសាងបរិយាពេញហួតដល់រឹងមាំទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាព Freshy ល្អសម្រាប់អ្នកលីហួរលីសិង PLC មជ្ឈមណ្ឌលបងរំលោះនេះតនផ្ដល់សមត្ថភាពគ្រប់ទីកន្លែងសូមប្រយ័ត្នផលិតផលខ្លាំងៗបាទ Definitely Burger បាកាស៊ូហ្គាស៊ីមានជាតិស្ករ100%ដែលអ្នកជំនាញទំនោរផ្អែមក៏អាចពឹងកម្លាំងបានចាប់ពីពេលនេះខ្ញុំនឹងញ៉ាំតែកាហ្វេហ្គោរ៉ូដែរអញ្ចឹងស្វាមីរបស់ខ្ញុំនឹងរត់តែស្លាញ់ខ្ញុំកាហ្វេហ្គោរ៉ូកាហ្វេគុណភាពខ្ពស់ពីប្រទេសសិង្ហបុរី